បើអ្នកបាត់បង់អ្វីបើអ្នកបាត់បង់អ្វីអ្វីគ្រប់យ៉ាងបើអ្នកបាត់បង់អ្វីអ្វីគ្រប់យ៉ាងសូមកុំបាត់បង់ក្តីសង្ឃឹមព្រោះអ្នកនៅមានថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់សាងជីវិតជាថ្មីអតីតកាលបានកន្លងហួសទៅហើយអនុញ្ញាតឲ្យវាចាក់ចេញពីអ្នកទៅអ្នកអាចយកវាជាបទពិសោធន៍ជាមូលដ្ឋានសម្រាប់ការចាប់ផ្ដើមសាជាថ្មីជោគវាសនាអ្នកនឹងបានប្រសើរបើអ្នកប្រឹងប្រែងពីថ្ងៃនេះតទៅអានេះដូចថាបើយើងបាត់បង់អស់លីងយើងយ៉ាងហោចណាស់យើងនៅមានជីវិតមួយដែរយ៉ាងហោចណាស់យើងនៅមានថ្ងៃនេះហើយនឹងថ្ងៃស្អែកសម្រាប់ចាប់ផ្ដើមសារជាថ្មីឡើងវិញអឺអញ្ចឹងយើងអឺដូចថាអតីតកាលវារួចទៅហើយវាចេញផុតពីយើងហើយអញ្ចឹងយើងដើរចេញទៅហើយយើងយកវាជាមូលដ្ឋាននៃការពិចារណាសម្រាប់ពេលក្រោយនេះនេះមានរូបបាយបាយអឺនេះអត្ថបទមួយទៀតនេះបាយលាមកដាក់គ្នានៅក្នុងសុភៅសាងកម្លាំងចិត្តញាតិញោមកែលោតទៅចូលមកដល់ថ្មីបើសុខចម្រើនអឺជំរាបជូនដែរអាត្មាអ្នកឃើញចង់លើកទឹកចិត្តញាតិញោមដែលធ្វើបុណ្យឬក៏រៀបមង្គលការដើម្បីបានប្រយោជន៍មួយលោកហៅអាមិសទានយើងជូនបាយជូនទឹកភ្ញៀវហើយនឹងធម្មទានយើងមន្តលោកសំដែងធម៌ហើយនឹងកូពីសភៅធម៌សម្រាប់ចែកភ្ញៀវអាត្មាគិតថាវាជាប្រយោជន៍ចែករំលែកបញ្ញាញាណឲ្យភ្ញៀវបានយកទៅអានទៅមើលគ្នាបានធូរស្បើយពីសេចក្តីទុកឲ្យសភៅមួយអាចអ្នកមើល4-10នាក់ទៅក៏បានប្រយោជន៍ច្រើនយូរបែងអញ្ចឹងបានឥឡូវនឹងបានឃើញញាតិញោមចូលរួមតាមបុណ្យអីច្រើនដែរញាតិញោមខ្លះក៏ចូលបោះពុំ500ក្បាលទៅចែកភ្ញៀវទៅញាតិញោមខ្លះមានលទ្ធភាពច្រើនជាងនឹងទៅទុកចែកនឹងវត្តខ្លះចឹងទៅក៏មានដែរអាហ្នឹងនេះមួយទៀតអត្ថបទមួយទៀតបាយលាមកដាក់គ្នាបើគេខឹងអ្នកហើយអ្នកខឹងគេវិញបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរមិនសូវខុសគ្នាប៉ុន្មានទេប្រៀបដូចជាបាយលាមកដាក់គ្នាបុគ្គលពាលគិតថាការអត់ធន់ជាការចាញ់រីឯព្រះពុទ្ធសរសើរការមិនតបតដោយកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះកំហឹងនៅក្នុងចិត្តអ្នកនិងជាមន្តដ៏វិសេសសម្រាប់យកឈ្នះមារសត្រូវទាំងឡាយអានេះព្រះអង្គសរសើរការមិនតបតដោយកំហឹងនៅក្នុងប្រសូតព្រះអង្គសម្ដែងបើឧទាហរណ៍ថាគេខឹងយើងគេជេរយើងហើយយើងជេរគេវិញវាប្រហែលគ្នាវាទាំងពីរអ្នកហ្នឹងណាប៉ុន្តែ
និយាយអញ្ចឹងមិនមែនថាមិនឲ្យតបតឲ្យតាគេជិះជាន់មែនទេពុទ្ធនៅតែរកវិធីសាស្ត្រជួយប៉ុន្តែព្រះអង្គមិនទៅខឹងជេរច្រឡោតតវិញទេព្រះអង្គមានបញ្ញាញាណមានខន្តីដើម្បីជួយបុគ្គលនឹងឲ្យរួចផុតពីកំហឹងដែលគេមានក្នុងចិត្តរហូតបានមកថ្វាយគុំសូមខមាទោសព្រះអង្គវិញទៀតផងកាអានណងញាតិញោមមើលមកសុំមើលមើលញាតិញោមនៅខេត្តណាខ្លះបើនៅស្រុកម្នាក់ញោមខ្លះនៅក្រៅប្រទេសបើចម្រើនពូមិនបានទៅក្រៅប្រទេសទេឆ្នាំហ្នឹងកូវីដទៅបើអឺមានញាតិញោមខ្លះនៅខាងសិង្ហបុរីសិង្ហបុរីដូចលើសយើងមួយម៉ោងដែរនេះជីវិតខ្ញុំជួបទុកច្រើនម្លេះនេះអត្ថបទមួយទៀតថាត្រឹមត្រូវហើយជីវិតមានទុកអីចឹងឯងគ្មានអ្នកណាជិះរួចទេគេជួបរឿងគេយើងជួបរឿងយើងមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីប្រឹងដោះឲ្យអស់ពីលទ្ធភាពទៅកុំត្អូញត្អែពេកអីត្អូញអូនទៅបានតែកើតទុកថែមម្នាក់ម្នាក់សុទ្ធតែធ្លាប់ធ្វើបាបខ្លះបុណ្យខ្លះហើយដូច្នោះបានជាជួបរឿងល្អខ្លះមិនល្អខ្លះប្រឹងដោះស្រាយទៅរួចបន្តដំណើរទៅមុខទៀតហ្នឹងហើយមានញាតិញោមនៅភ្នំពេញនៅតកែវស្រុកត្រាំងអញ្ចឹងញាតិញោមច្រើនណាស់ខ្ញុំមកណាស់មកពីទៅអូយទុកច្រើនម្លេះជីវិតខ្ញុំមកភពម្លេះអញ្ចឹងទៅអាហ្នឹងទៅណាក៏មានទុកដែរគេជួបរឿងគេយើងជួបរឿងយើងហើយយើងវាធ្លាប់សាងកម្មនឹងបាបខ្លះបុណ្យខ្លះមានបុណ្យខ្ពស់ហើយបានមកកើតជាមនុស្សនេះបើអត់បុណ្យទៅនៅរក់ប្រែដេឆានមិនដឹងខ្យល់អីទេប៉ុន្តែបុណ្យយើងមានយើងមកកើតជាមនុស្សវាមានទុកអញ្ចឹងខ្លះហើយធ្វើម៉េចជីវិតសង្សារវត្តហ្នឹងវាមានទុកអញ្ចឹងអញ្ចឹងជួបរឿងល្អហ្នឹងហ่ะបនមានជួបរឿងមិនល្អដល់ស្រ័យផលបាបហ្នឹងធ្វើមកពីកាលណាតទៅមុខទៀតកុំស្ពាយដោះឲ្យទៅមុខទៀតមានញាតិញោមនៅបាត់ដបងនៅកំពង់ចាមតសັບចម្រើនអ្នកញោមជូនបនជូនកសលបានមានសុខភាពល្អមានបញ្ញាណាអឺមកអត្តបទទៀតចាស់អ្នកញោមចំណៃខូក្បាលអឺព័ត៌មានដែលអ្នកនាំចូលមកក្នុងខូក្បាលអ្នកមនុស្សដែលអ្នកនៅក្បែរជាប្រចាំនិងរបៀបគិតរបស់អ្នកផ្ទាល់មានអធិពលខ្លាំងលើផ្លូវចិត្តអ្នកទំលាប់រំលឹករឿងល្អអានឬមើលរឿងនាំឲ្យកើតកុសលនៅក្បែរមនុស្សមានគំនិតវិជ្ជមាននៅក្នុងទីកន្លែងគួរជាទីសប្បាយចិត្តរៀនគិតត្រូវសុខភាពផ្លូវចិត្តអ្នកនឹងបានរឹងមាំច្រើនអូនេះអ្នកសួរនេះសភៅនេះឈ្មោះសភៅសាងកម្លាំងចិត្តបង
តែអញ្ចឹងអ្នកព័ត៌មានដែលយើងយកមកទុកក្នុងគូក្បាលរាល់ថ្ងៃមនុស្សដែលយើងនៅក្បែរហើយរបៀបយើងគិតរបៀបយើងនិយាយប្រាប់ខ្លួនឯងអានឹងមានឥទ្ធិពលខ្លាំងណាស់លើផ្លូវចិត្តយើងភាសាអង់គ្លេសហៅ inner talk អារបៀបយើងខ្សឹបដាក់ទៅជាខ្លួនឯងអូយអញទៅមួយទេអូយតិចចេះទៅអូយតិចចុះទៅ$20អញ្ចឹងអីអញ្ចឹងអានឹងនាំឲ្យខ្លោចចិត្តអាខ្សឹបរឿងខ្សឹបពាក្យមិនល្អមិនល្អដាក់ខ្លួនឯងហ្នឹងណាហើយនឹងយើងមើលស្អីដែលប្រចាំក្នុងប្រចាំថ្ងៃហ្នឹងហើយមើលអាស្អីណាអខអខឧទាហរណ៍អ្នកខ្លះខ្លាចភ័យហើយនៅជួយចិត្តមើលរឿងខ្មោចទៀតចឹងឧទាហរណ៍ហើយរឿងកាប់ចាក់រឿងគ្រោះថ្នាក់ចរាចរណ៍អីចឹងតោះអានមិនមែនថាមិនហាមថាមិនឲ្យមើលទេប៉ុន្តែបើយើងឧស្សាហ៍មើលជាប្រចាំទៅវាដក់ជាប់នៅក្នុងខួរក្បាលវាភ័យវាតសុស្មាសាមិញជួបថ្ងៃច័ន្ទនោះកម្មវិធីសមាធិនៅនេះនោះក៏មានឃើញញោមគាត់អន្សំរឿង YouTube គាត់ slot ហ្មងគាត់ឃើញគេមានសំឡេងខ្លាំងតិច slot ក្នុងចិត្តហ្មងគាត់ណាគេនិយាយពាក្យរៀងដូចថារៀងក្រោតក្រៀនអីតិចចាប់ឆក់យកមកទុកក្នុងខ្លួនហ្មងអានឹងគ្រោះថ្នាក់អញ្ចឹងប្រយ័ត្នប្រយែងតើនៅក្បែរអ្នកណាដែលរៀង positive តិចហើយហ្នឹងហើយមើលរឿងស្ដាប់អីហ្នឹងក៏ចិត្តយើងនៅស្រួចស្រាវទេនៅរកស្អីដែលស្ដាប់ទៅវាតិចចិត្តច្រើនណាហ្នឹងហើយហើយខ្ញុំនៅថៃក៏មានដែរនៅអង្គស្នួលខេត្តកណ្ដាលបាទ